ក្រុមហ៊ុនគម្លែបើវរីជីបានធ្វើការបរិច្ចាគទឹកបរិសុទ្ធកម្ពុជាទ្រុងត្រីធំចំនួន1940កេសជូនដល់ប៉ោះត្រួតពិនិត្យចំនួន194ប៉ោះនៅទូតាំងប្រទេសដែលប៉ោះនីមួយនីមួយទទួលបាន10កេសជារឿងរដ្ឋខែចាប់ពីខែមីនាដល់ខែធ្នូឆ្នាំ2021ការបរិច្ចាគទឹកបរិសុទ្ធកម្ពុជាដែលជាផ្នែកមួយនៃយុទ្ធនាការទឹកជាតិកម្ពុជារបស់ក្រុមហ៊ុនគម្លែបើវរីជីត្រូវបានប្រកាសដោយឯកឧត្តមរដ្ឋមន្ត្រីនគរបាលចរាចរណ៍ទូតាំងប្រទេសដែលកំពុងសម្រួលចរាចរណ៍យ៉ាងសស្រស្រស្រំជូនពលរដ្ឋគ្រប់ពលាមិនខាយយប់ឬថ្ងៃ លោកស្រីកុងកុសលនាយិកាទីផ្សារផ្នែកបើវ្រីជីបានថ្លែងថាយុទ្ធនាការទឹកចិត្តកម្ពុជារបស់ក្រុមហ៊ុនផ្នែកបើវ្រីជីសូមចូលរួមចំណាយគាំទ្រនិងទឹកចិត្តដល់មន្ត្រីនគរបាលចរាចរណ៍ដែលបានបំពេញកាតព្វកិច្ចថែរក្សាសន្តិបធ្នាប់ចរាចរណ៍ឲ្យមានរបៀបរៀបរយជូនប្រជាពលរដ្ឋជារៀងរាល់ថ្ងៃយកសង្ឃឹមយ៉ាងមុតមមនថាតាមរយៈទឹកចិត្តកម្ពុជាដែលបានបរិច្ចាគទៅដល់ទីតាំងនៃប៉ោះត្រួតពីនេនីគឺបានជួយសម្រាប់ភាពនឿយហត់ខ្លះៗអំឡុងពេលបំពេញកាងារនាងខ្ញុំសុជាតាពីកម្មវិធី60